បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនឹងជំរាបជូនដែលមានចំណងជើងថាស្រុកខ្ញុំថាអាផ្លូវធម្មតាទៅវាគ្រោះថ្នាក់រាល់ថ្ងៃហើយចោះអាផ្លូវដែកនេះក៏មិនលើកលែងដែរបុកខ្ទេចនំពេញហេតុការនេះបានកើតឡើងកាលពីវេលាម៉ោង10កន្លះព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2019នេះស្ថិតនៅចំណុចផ្លូវដែកភូមិថ្មីសង្កាត់ភូឃ្លៀងខណ្ឌសែនសុខការប្រពន្ធកន្លែងកើតហេតុបានដឹងទៀតថាមុនកើតហេតុគេឃើញម៉ូតូកង់3ឥណ្ឌាពណ៌លឿងពាក់ផ្លាកលេខភ្នំពេញ1 GS3933 បានបើកតាមផ្លូវលំក្នុងភូមិថ្មីឆ្លងផ្លូវដែកគោលបំណងឆ្លងទៅផ្លូវម្ខាងទៀតចូលភូមិប៉ប្រក់ជើងសង្កាត់កកាប1ខណ្ឌពោធិ៍សែនជ័យប៉ុន្តែអ្នកបើកបរកង់3មុនឆ្លងកាត់ផ្លូវមិនបានមើលឆ្វេងមើលស្ដាំក៏ត្រូវបានរត់ភ្លើងខ្សែដឹកអ្នកដំណើរចូលប្រលានយន្តហោះដែលបើកពីកើតតលិចបុករុញប្រឡាប់កល់គៀបនឹងក្បាលរត់ភ្លើងអ្នកបើកម៉ូតូកង់3មិនរបួសភ័យរស់ព្រលឹងចុងសក់ស្ទុះលៀតបាសំទោស្ទុះលូតចុះរត់កិច្ចខ្លួនបាត់ស្រមោលតែម្ដងក្រោយពីការថែសមត្ថកិច្ចមូលដ្ឋានបានចុះទៅពិនិត្យដល់ចំណុចខាងលើសល់តែម៉ូតូកង់3ម្ចាស់កិច្ចខ្លួនត្រូវបានសមត្ថកិច្ចយកម៉ូតូកង់3ទៅរក្សាទុកនៅឯផ្នែកជំនាញអធិការដ្ឋានខណ្ឌសែនសុខបន្តស្រាវជ្រាវរកម្ចាស់កង់3មកដោះស្រាយចំណែកឯរថភ្លើងបន្តបើកដឹកយកឈ្មោះទៅពលានជនថោះអន្តរជាតិភ្នំពេញបាទគ្រោះថ្នាក់មួយទៀតហើយដោយសារតែបាទមិនទាន់បញ្ជាក់ច្បាស់នៅឡើយថាខុសមកពីកង់3បាទมันបានមើលឆ្វេងស្ដាំបានឆ្លងផ្លូវបាទបណ្ដាលឲ្យរថភ្លើងបាទបុកចំពីមុខតែម្ដងបាទហើយម្ចាស់កង់3ក៏មិនបានរបួសដែរបានរត់គេចខ្លួនបាត់បាទសមត្ថកិច្ចកំពុងតែតាមស្វែងរកបាទដើម្បីដោះស្រាយបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា